តោះថ្ងៃនេះមកបង្រៀនបងប្អូនពីការហឺម៉ាស៊ីនសម្រាប់ម៉ាស៊ីនឡាននេះដែរវាស៊ីប្រេងម៉ាស៊ីនជិះទៅបាត់ប្រេងម៉ាស៊ីនច្រើនណាស់ហើយនឹងវាយ៉ងយ៉ងហើយលន់ច្បាប់ទៀតលន់ច្បាប់ហើយវាលន់សលេងម៉ាស៊ីនទៀតអញ្ចឹងយើងចាប់ដើមបំបែកវាអញ្ចឹងបងប្អូនចាប់ដើមមើលខ្ញុំទាំងអស់គ្នាតោះចាប់ដើមអញ្ចឹងដំបូងយើងចាប់ដើមដោះកំហុសច្បាប់មកដោះមកច្បាប់វាមកច្បាប់វាមានប្រឡងដូចជាចិត្ត10គ្រាប់ហ្នឹងយើងដោះចេញហើយប្រឡងនឹងហើយលេខ10ហ្នឹងយើងលើកវាអញ្ចឹងវាអត់មានអីវ៉ាទេយើងលើកវាចេញអញ្ចឹងហើយបើយើងចាប់ដើមដោះអញ្ចឹងយើងដោះចាប់ដើមដោះអញ្ចឹងចេញប្រឡងអញ្ចឹងហ្នឹងប្រឡងហ្នឹងយើងដោះប្រឡងអញ្ចឹងហ្នឹងជុំវិញដូចខ្ញុំហ្នឹងអញ្ចឹងខ្ញុំបង្ហាញមួយមួយគឺខ្ញុំអត់សារទេពេលយើងដោះប្រឡងអញ្ចឹងហ្នឹងចេញអស់ហើយយើងចាប់ដើមដកអញ្ចឹងចេញឥឡូវនេះយើងដោះប្រឡងអញ្ចឹងហ្នឹងអស់សិនប្រឡងអញ្ចឹងវាមានរៀងច្រើនគ្រាប់ដែរអញ្ចឹងខ្ញុំអត់សារទេដើម្បីឲ្យបងប្អូនមើលហើយពេលយើងដោះប្រឡងអញ្ចឹងនឹងចេញអស់ហើយយើងចាប់ដើមកោះអញ្ចឹងចេញមកយើងចាប់ដើមកោះអញ្ចឹងអញ្ចឹងខ្ញុំប្រាប់បងប្អូនតាំងពីដើមដល់ចប់អញ្ចឹងខ្ញុំអត់សារទេកុំឲ្យបងប្អូនណាដែលគាត់អត់ចេះគាត់អត់ដឹងអញ្ចឹងណាហើយបងប្អូនណាដែលគាត់ចេះគាត់អត់ share មួយទៅបានហើយដើម្បីឲ្យអ្នកអត់តន់ចេះគាត់មើលតែពេលយើងដោះអញ្ចឹងហើយយើងចាប់ដើមដោះថោលកាមអានេះគេហៅថោលកាមថោលកាមវាមានសងខាងវាមានឆ្វេងវាមានស្ដាំយើងដោះថោលកាមនឹងចេញតែមុនដោះថោលកាមហ្នឹងបងប្អូនទួងតង់វាឲ្យត្រូវមកហើយបើតង់វាបងប្អូនចេះហើយមិនបាច់ចំទួងមើលក៏បានដែរបងប្អូនដោះចេញចឹងមកហើយចាំវាខ្ញុំដាក់ចូលវិញខ្ញុំប្រាប់ថាតង់នៅកន្លែងណាវាយើងដោះអញ្ចឹងនឹងចេញចឹងហើយយើងចាប់ដើមដោះច្រវាក់យើងយកអាចតុលកាមនឹងចេញឲ្យអស់សិនជាផ្ដើមដោះច្រវាក់អញ្ចឹងណាច្រវាក់ហ្នឹងច្រវាក់វានេះគេហៅច្រវាក់លកាមច្រវាក់លកាមហ្នឹងម៉ាស៊ីន4ឲ្យម៉ាស៊ីន4ហ្នឹងដូចតែគ្នាទេពេលយើងដោះច្រវាក់លកាមហ្នឹងចេញហើយយើងចាប់ផ្ដើមដោះដងលកាមចេញដោះដងលកាមហ្នឹងដើម្បីយើងដោះក្បាលកន្លះអញ្ចឹងដងលកាមគឺមានកញ្ចាប់វាកញ្ចាប់វាហ្នឹងវាមានអក្សរ E អក្សរ I អក្សរ E ខាងស៊ីម៉ាំងអក្សរ I នៅខាងខ្យល់អញ្ចឹងបងប្អូនដោះចំណាំវាទៅវាមានអក្សរនៅលើហ្នឹងហើយដល់ពេលយើងដោះកញ្ចាប់ប្រាំងហ្នឹងយើងលើកកញ្ចាប់ប្រាំងហ្នឹងម្ដងមួយម្ដងមួយអញ្ចឹងមកដល់ពេលយើងលើកកញ្ចាប់ប្រាំងចេញអស់យើងលើកដងលកាមយើងដងលកាមចេញដងលកាមហ្នឹងវាមាន2វាមានឆ្វេងមួយស្ដាំមួយដល់ពេលយើងដើរលើកដងលកាមហ្នឹងហើយនេះយើងឃើញប្រឡងក្បាលកន្លះហើយអញ្ចឹងយើងដោះក្បាលកន្លះហ្នឹងក្បាលកន្លះវាប្រឡងវាហ្នឹងវាដូចជាមាន1 2 4 6 8ដូចជា10គ្រាប់ហ្នឹងប្រឡងវា10គ្រាប់យើងដោះវា10គ្រាប់ហ្នឹងចេញហើយយើងលើកអញ្ចឹងមកយើងលើកក្បាលកន្លះហ្នឹងចេញលើកក្បាលកន្លះហ្នឹងចេញយើងឃើញរងកន្លះហើយនេះរងកន្លះបងប្អូនណាដែលក៏អត់ដឹងគឺរងកន្លះគឺវានៅនឹងអញ្ចឹងណាពេលយើងដោះក្បាលកន្លះហ្នឹងចេញយើងឃើញរងកន្លះហើយរងកន្លះហ្នឹងយើងដករងកន្លះហ្នឹងចេញមកនេះយើងឃើញពីស្តង់ហើយដល់ពេលយើងមុននឹងដោះពីស្តង់ចេញយើងដោះកតាចេញសិនដោះកតាចេញមកក្រោយសិនណាដោះអញ្ចឹងមកកតាវាប្រឡងលេខ10ហ្នឹងប្រហែលគ្រាប់មកជុំហ្នឹងយើងដោះចេញមកលើកអញ្ចឹងមើលឃើញប៉ោលនេះនេះគេហៅហៅផ្កាឈូកដែលបងប្អូនអាសាហៅផ្កាឈូកផ្កាឈូកហ្នឹងប៉ុន្តែតែអាហ្នឹងកម្រងវាទេកម្រងបូមប្រេងវានៅពេលដែលអានឹងស្ទះក៏ឡោកម៉ាស៊ីនដែរឥឡូវហ្នឹងយើងចាប់ដើមដោះកម្រងហ្នឹងចេញដើម្បីដោះប៉ោលបើយើងអត់ដោះកម្រងហ្នឹងចេញទេយើងដោះប៉ោលអត់ចេញទេចឹងបងប្អូនមើលខ្ញុំចឹងមួយមួយមកខ្ញុំអត់សារទេអត់កាត់តទេកុំឲ្យបងប្អូនពិបាកដែលគាត់អត់ចេះចឹងណាហើយអាកម្រងផ្កាឈូកហ្នឹងប្រឡងលេខ12គ្រាប់ពេលយើងដោះប្រឡងលេខ12គ្រាប់ហើយយើងដោះចេញបានហើយផ្កាឈូកស្ទះសិតតែដីសិតតាប្រេងម៉ាស៊ីនសិតតាកតិចកទីចឹងណាដល់ពេលយើងដោះអាផ្កាឈូកហ្នឹងហើយយើងចាប់ដើមដោះបូមប្រេងអាហ្នឹងគេហៅបូមប្រេងណាប៉ោលប្រេងផ្សេងបូមប្រេងផ្សេងបងអាហ្នឹងខ្ញុំប្រាប់មកឲ្យច្បាស់បងប្អូនឲ្យច្បាស់អាយើងកំពុងអាដោះហ្នឹងប្រឡងលេខ12ហ្នឹងអាហ្នឹងគេហៅបូមប្រេងអញ្ចឹងយើងដោះបូមប្រេងហ្នឹងចេញហើយវិធីបោះដោះបូមប្រេងហ្នឹងគឺយើងដោះប្រឡងលេខ12ហ្នឹង12នឹងដោះចេញអស់មកយើងដោះមួយមួយចឹងមកដល់ពេលយើងដោះអស់ហើយយើងលើកបូមប្រេងហ្នឹងចេញនេះមុននឹងដោះបូមប្រេងយើងដោះប្រឡងលេខ12ដោះញងនេះចេញសិនមកយើងដកច្បាក់ហ្នឹងចេញដកច្បាក់ហ្នឹងចេញហើយយើងចាប់ផ្ដើមដកបូមប្រេងនឹងបានហ្នឹងប៉ុណ្្នឹងគេហៅបូមប្រេងហ្នឹងបងប្អូនបូមប្រេងផ្សេងប៉ោលប្រេងផ្សេងទៅពេលយើងដោះបូមប្រេងហើយនេះយើងចាប់ផ្ដើមដោះប៉ោលប្រេងម្ដងហើយចំពោះការដោះប៉ោលប្រេងហ្នឹងគឺវាមានប៉ោលប្រេងហ្នឹងក៏មានតង់ដែរហើយតង់វាស្រួលដាក់ទេអាហ្នឹងចាំខ្ញុំប្រាប់បងប្អូនតាមក្រោយឥឡូវហ្នឹងយើងសំខាន់យើងដោះប៉ោលប្រេងហ្នឹងឲ្យចេញសិនអាហ្នឹងគេហៅប៉ោលប្រេងអាប៉ោលប្រេងហ្នឹងក៏សំខាន់ដែរបើសិនជាយើងអត់សូវអាសាមើលវាទេពេលវាបែកទៅវាធ្វើឲ្យស្ទះកម្រងមិញហ្នឹងស្ទះកម្រងហ្នឹងវាបូមប្រេងឡើងអត់ទៅលើគឺឡោកម៉ាស៊ីនកាំងម៉ាស៊ីនហ្មងអញ្ចឹងបូមប្រេងនេះអានេះហៅប៉ោលប្រេងមិនបូមប្រេងទេអញ្ចឹងយើងដោះប៉ោលប្រេងនេះចេញប៉ោលប្រេងគឺមានតង់មកវាបងប្អូនហើយកន្លែងខ្ញុំគូហ្នឹងគឺមានតង់ប៉ុន្តែឥឡូវយើងដោះចេញសិនចាំថ្ងៃក្រោយ។ ពីរៀបចូលវិញចាំខ្ញុំប្រាប់អញ្ចឹងវាមានតាមដំណាក់កាលវាបដាបដាដំណាក់កាលរបស់វាអញ្ចឹងណាហើយឥឡូវហ្នឹងយើងដោះប្លង់នឹងចេញមកយើងចាប់ដើមលើកអាប៉ោលនឹងចេញហ្នឹងអាហ្នឹងគេហៅប៉ោលវាណាបងប្អូនប៉ោលវាមានពីរវាមានអាតូចមួយអាធំមួយអាមិញគេហៅអាធំអានេះគេហៅអាតូចអញ្ចឹងគឺប៉ោលវាមានពីរហ្នឹងដែលវាអាសាបែកហើយអាប៉ោលនេះនេះអាតូចនេះវាចាប់ដើមស៊ីនេះស៊ីស៊ីសឹកថ្មិញហើយជីកមកបន្តិចទៀតវាបែកឯអាប៉ោលហ្នឹងហើយប៉ោលហ្នឹងអាសាបែកហើយប៉ោលហ្នឹងមិនដៃទេណាបងប្អូនគឺស្មាច់អាប៉ោលហ្នឹងស្មាច់អញ្ចឹងវាឆាប់ខូចព្រោះអាបួមសិនបងប្អូនអាសាមើលអាហ្នឹងផងហើយដល់ពេលយើងដោះប៉ោលហ្នឹងហើយយើងចាប់ដើមដោះកតានេះកតាមួយជាន់ទៀតកតាជាន់ទី2យើងដោះកតាហ្នឹងចេញហើយយើងចាប់ដើមឃើញវិលកាំងអានេះវិលកាំងគេហៅវិលកាំងវិលកាំងហ្នឹងយើងដោះចេញមកមុននឹងដោះវិលកាំងគឺយើងដោះពីស្តុងចេញហើយចំពោះកតាខ្មៅចំពោះអីហ្នឹងសិទ្ធិពេញម៉ាស៊ីនហ្នឹងតិចទៀតជាមួយខ្ញុំដាក់លាងជាមួយសាប៊ូទេវតាឲ្យបងប្អូនមើលឲ្យបងប្អូនសភ្នែកជាមួយនឹងសាប៊ូទេវតារបស់ខ្ញុំឥឡូវហ្នឹងយើងចាប់ផ្ដើមដោះពីស្តុងចេញអានេះគេហៅពីស្តុងណាបងប្អូននេះយើងចាប់ផ្ដើមគោះដោះពីស្តុងចេញពីស្តុងចេញវាមានពីស្តុងហ្នឹងមានប្រឡងពីរគ្រាប់យើងដោះប្រឡងពីរគ្រាប់ហើយយើងរុញចេញអញ្ចឹងមកយើងរុញចេញដូចខ្ញុំអញ្ចឹងមកនេះរុញចេញអញ្ចឹងមកហើយដល់ពេលយើងដោះពីស្តុងហ្នឹងអាកញ្ចាប់វាហ្នឹងយើងត្រូវដាក់ចូលវិញដើម្បីឲ្យវាកុំឲ្យវាច្រឡំគ្នាអាហ្នឹងគេហៅពីស្តុងវាហ្នឹងបងប្អូនដែលដែរឃើញមើលទៅអានេះខ្ញុំប្រាប់អ្នកដែលគាត់អត់តន់ចេះណាតែបើតើអ្នកគាត់ចេះហើយគាត់អស់រំលងឬក៏ share មួយឲ្យអ្នកអត់តន់ចេះទៅក៏បានដែរឥឡូវយើងចាប់ដើមដោះពីស្តុងចេញហើយអស់ហើយយើងចាប់ដើមដោះនេះម្ដងដោះវិលកាំងយើងដោះវិលកាំងចេញដើម្បីយកស៊ីឡាំងទៅវាយសមីឲ្យស្អាតហើយដល់ពេលយើងប្រវាយវាអស់អញ្ចឹងហើយយើងចាប់ដើមមើលអានេះយើងតន់លាងមួយទឹកសាប៊ូទេវតាណាយើងចាប់ដើមថតវាហើយយើងដាក់ថែមជាមួយសាប៊ូទេវតាហើយវាយើងថែមជាមួយសាប៊ូទេវតាយើងហើយជាមួយសកម្មភាពថាលាងហើយវាស្អាតកម្រិតណាហើយនេះគឺសាប៊ូទេវតារបស់យើងមានកញ្ចប់តូចហើយនិងកញ្ចប់ធំបងប្អូនចង់បានអាចតាក់ទងមកបានយើងមានសាប៊ូទេវតានឹងស្រួលដូចមានមនុស្សម្នាក់ឬក៏ពីរនាក់ជួយលាងម៉ាស៊ីនចឹងវាអត់ស្អាតបាន100%ក៏វាបានត្រឹម80% 90%ដែរអញ្ចឹងវិធីលាងគឺយើងចាក់ចូលនៅក្នុងទឹកចឹងមកហើយយើងកូរវាឲ្យបែកពពុះឲ្យវាសប់ចូលគ្នាដូចយើងបោកអាវចឹងណាអានេះសាប៊ូដូចសាប៊ូបោកអាវចឹងអញ្ចឹងមកធុងធំនេះគឺខ្ញុំដាក់អាកញ្ចប់ធំ3កញ្ចប់3កញ្ចប់ហ្នឹងយើងដាក់ពេញមកនឹងទឹកពេញមកនឹងមកបានហើយហើយដល់ពេលយើងដាក់ឲ្យ3កញ្ចប់ចឹងហើយយើងចាប់ផ្ដើមកូរវាឲ្យសប់មកយកដៃកូរវាឲ្យសប់មកចឹងយើងយកឈើអីដាក់ដល់ក្រហមបាតហ្នឹងយើងកូរវាឲ្យសប់ហើយយើងចាប់ផ្ដើមលើកក្បាលកន្លះដាក់ចូលនៅក្នុងទឹកហ្នឹងទៅយើងត្រាំវាឲ្យលិចដូចខ្ញុំអញ្ចឹងណាយើងត្រាំវាមួយយប់ក៏បានយើងត្រាំវា2ម៉ោងក៏បាន3ម៉ោងក៏បានដែរគ្រាន់តែយើងត្រាំមួយយប់វាស្អាតយើងលើកមកយើងបាញ់ទឹកថែមហើយនឹងដុសតិចតួចមកគឺស្អាតហើយដែលអានេះយើងត្រាំដងលកាមក៏បានយើងត្រាំវីស្តុងក៏បានត្រាំវិលកាំងក៏បានដែរវាអត់មានបញ្ហាអីទេដល់ពេលយើងត្រាំមកយប់ហើយអានេះខ្ញុំមកយប់ហើយគឺខ្ញុំលើកមកវាស្អាតបានប៉ុណ្ណឹងវាអត់ស្អាតបាន100%ទេប៉ុន្តែបានត្រឹម70 80 90%ដែរហើយសម្រាប់សាប៊ូហ្នឹងគឺវាបញ្ជាក់តិចអត់មានកាត់អេរ៉ាកាត់ដៃកាត់ជ័រកាត់អីទេគឺត្រាំបានទាំងអស់ហើយយើងត្រាំម្ដងអញ្ចឹងហើយថ្ងៃក្រោយយើងត្រាំបានទៀតហើយបងប្អូនមើលដឹងស្រាប់ហើយមិញក្បាលកន្លះមិញយើងអត់តន់ត្រាំគឺវាខ្មៅដល់កម្រិតណាអាមិញហ្នឹងយើងអត់តន់បាញ់ទឹកទេឥឡូវនេះយើងចាប់តាមបាញ់ទឹកវាយើងបាញ់ទឹកវាទៅវាស្អាតហើយបញ្ជាក់តិចគឺវាស្អាតបានអាប្រេងម៉ាស៊ីនខាងក្នុងទេហើយសម្រាប់ដីក្រហមខាងក្រៅគឺវាអត់សូវស្អាតទេបើប្រេងម៉ាស៊ីនគឺវាបានស្អាតត្រឹម80 90%ហ្មងអានេះយើងចាប់ដើមបាញ់ទឹកចឹងមកយើងបាញ់ទឹកកន្លែងណាដែលវាអត់ចេញទេវានៅខ្មៅខ្មៅតិចតិចយើងយកច្រាដុសធ្មេញមកជួយដុសថែមណាបងប្អូនវាមិនស្អាត100%ហ្មងទេអានឹងបញ្ជាក់បងប្អូនណាហើយកុំឲ្យចាថាខ្ញុំនឹងចេះតែពលឺហើយជួយ follow page និង share ម្នាក់មួយដើម្បីតាមដានវីដេអូក្រោយ។